មិនថាអ្នកនៅទីណាក៏ដោយចែករំលែកព្រឹត្តិការណ៍ដែលអ្នកបានជួបប្រទះជាមួយយើងតាមរយៈ CTN អន្តរជាតិ My Report ពេលនេះអ្នកអាចចែករំលែកពេលវេលាដ៏មានតម្លៃក្នុងជីវិតរបស់អ្នកនៅគ្រប់ទិសទីឲ្យតែអ្នកមានកាមេរ៉ាឬក៏ Smartphone ជាមួយនឹងព្រឹត្តិការណ៍ដែលអ្នកផ្ដិតបានសូមចូលទៅកាន់ www.cnc.com.ka ចុចលើពាក្យថា My Report រួចហើយអាប់ឡូតរូបភាពឬវីដេអូដែលអ្នកបានថតក្រោយមករងចាំទស្សនាតាមកញ្ចក់ទូរទស្សន៍ CTN អន្តរជាតិអំពីព្រឹត្តិការណ៍ដែលអ្នកបានចែករំលែកអាចជារឿងដាស់ស្មារតីជារឿងរីករាយនិងជាកាដូដ៏មានតម្លៃសម្រាប់ជនរួមជាតិរបស់អ្នកតាមយើងពីរឿងរបស់អ្នកចែករំលែកនៅអ្វីដែលអ្នកមាន CNC My Report